បងប្អូនទាំងអស់គ្នានៅក្នុងពេលនេះម៉ោងនេះប្រជាពលរដ្ឋយើងកំពុងតែភៀសខ្លួនបែកឪពុកម្ដាយគ្រួសារជិត30ម៉ឺននាក់ហើយពេលនេះម៉ោងនេះវីរៈកងទ័ពរបស់យើងកំពុងតែនៅក្នុងលេនឋានតើបងប្អូនជឿចាប់ទេជឿចាប់ទេតើកំហុសទាំងអស់នេះមកពីណា បងប្អូនវីរៈកងទ័ពទាំងអស់ត្រូវចាំថាបងប្អូនយើងខ្មែរនៅទីនេះមិនថាក្នុងប្រទេសក្រៅប្រទេសគឺនៅជាមួយបងប្អូនជានិច្ចមែនទេបងប្អូនមែនទេបងប្អូនបងប្អូនត្រូវចាំថាបងប្អូនយើងនៅទីនេះទោះបីជាគាត់មានសេចក្តីសុខហើយក៏ដោយហូបចុកគ្រប់គ្រាន់ហើយក៏ដោយប៉ុន្តែបេះដូងរបស់គាត់គឺនៅតែជាមួយកម្លាំងកងទ័ពយើងជានិច្ចដូច្នេះសូមបងប្អូនយើងទាំងអស់រួមគ្នាឡើងដើម្បីជួយជាកម្លាំងចិត្តទៅដល់វីរៈកងទ័ពយើងទាំងអស់គ្នារួមគ្នាបាទចឹងសូមឲ្យបងប្អូនទាំងអស់មានស្មារតីស្រឡាញ់ជាតិជាពិសេស អឺរំលឹកគុណដល់បងប្អូនវីរៈកងទ័ពព្រោះថាគាត់បានលះបង់ឈាមស្រស់សាច់ស្រស់អ្នកខ្លះរហូតដល់បាត់បង់ជីវិតដើម្បីនរណាគឺដើម្បីយើងទាំងអស់គ្នាតើមែនទេបងប្អូនមែនទេបងប្អូនមែនទេមែនអត់អាសូមអរគុណបាទ។